ជំរាបសួរមីងបងប្អូនកូនក្មួយទាំងអស់ខ្ញុំដូរសម្លេងហើយរីករាយណាស់ដែលមីងបងប្អូនទាំងអស់មានបំណងជួបខ្ញុំផ្ទាល់ហើយខ្ញុំក៏តែងតែមានប្រាថ្នាជួបមីងបងប្អូនផ្ទាល់ដែរឬសម្លេងមួយរយដងមិនស្មើបានជួបគ្នាផ្ទាល់ម្ដងទេដូច្នេះរីករាយណាស់ថ្ងៃនេះបានជួបគ្នាជួបគ្នាចង់ពិភាក្សាចង់ពិចារណាចង់ឆ្លងឆ្លើយនៅជីវភាពរបស់យើងនៅអនាគតរបស់យើងនិងកូនចៅយើងយើងឆ្លងកាត់ដែលទួលស្វែងប្រហែលឲ្យជីវភាពយើងឲ្យអនាគតយើងកូនចៅយើងយល់ទៅតាមការចាត់ចែងរបស់អ្នកនយោបាយពិតមែនអ្នកនយោបាយមិនសុទ្ធតែមានគុណិតមិនសុទ្ធតែមានសកម្មភាពមិនសុទ្ធតែមានគោលដៅល្អនោះទេខ្ញុំព្រមរួមក្នុងគណៈបកប្រជាជនកម្ពុជាដែរមានមីងបងប្អូនអូនស្គួយទាំងអស់ព្រមលឺសម្ដេចតេជោស្រែកហើយថាបង្គំកុំខ្លាំងពេកកុំនិយាយស្ទឹកពេកល្មមល្មមបានហើយជម្រាបថាខ្ញុំបានឆ្លើយទៅសម្ដេចវិញដែរថាសម្ដេចពីមុនយើងរួមរស់ជាមួយគ្នាឥឡូវយើងផ្សេងគ្នាហើយបើសម្ដេចបំរើប្រទេសជាតិល្អខ្ញុំចូលរួមស្ថាបនាបើសម្ដេចបំផ្លិចបំផ្លាញជាតិខ្ញុំតបថាយើងប្រឆាំងសម្ដេចហើយអបអរខ្ញុំគាំទ្រខ្ញុំចូលរួមចំណែកប៉ុន្តែបើសម្ដេចធ្វើបាបធ្វើទុកចំពោះប្រជាពលរដ្ឋខ្ញុំតបហើយខ្ញុំប្រឆាំងសម្ដេចហើយខ្ញុំបដូរសម្ដេចហើយជួបផងមានមីងបងប្អូនគ្រប់គ្នាទាំងអស់ធ្វើការសម្ដេចចិត្តឲ្យត្រឹមត្រូវនៅពេលបោះឆ្នោតក្នុងឆ្នាំ2012និងឆ្នាំ2013នេះនៅកម្ពុជាយើងអត់ពីសម្ដេចតេជោហ៊ុនសែនដែលបានគេផ្ដល់ជំនួយមកដល់ត្រឹមត្រូវគ្រប់គ្រាន់ដើម្បីកសាងប្រទេសដូច្នេះសូមអរគុណហើយសូមជូនពរសុខភាពល្អនិងជ័យជំនះក្នុងឆ្នាំ2012និងឆ្នាំ2013អរគុណ